ជំពូកទី15ពុជរបស់លោកលីហៃនឹងទទួលដំណឹងល្អពីពួកសាសដាដតីនៅក្រៀចចុងក្រោយការប្រម៉ូសសាសអ៊ីស្រាអែលប្រៀបដូចជាដើមអូលីវឯម៉េកំណត់ទាំងឡាយនឹងបានបំបើជាប់វិញនេះវាយបកស្រាយការនិមត់អំពីដ ாம் ជីវិតហើយនិយាយអំពីសេចក្តីយុត្តិធម៌នេះព្រះនៅក្នុងការបំបែកពួកទុច្ចរិតចាញ់ពីពួកសុចរិតប្រមាណជាឆ្នាំ6192មុនគ្រិស្តសករាជ ហើយហើយការបានកើតឡើងថាបន្ទាប់ពីខ្ញុំនី្វៃត្រូវបាននាំទៅដោយព្រះវិញ្ញាណហើយបានឃើញរឿងទាំងអស់នោះមកនោះខ្ញុំបានត្រឡប់មកត្រសាទឪពុកខ្ញុំវិញហើយហេតុការបានកើតឡើងថាខ្ញុំបានឃើញបងបងប្រុសខ្ញុំហើយពួកគេកំពុងតែប្រកែកគ្នាអអំពីរឿងទាំង lain ដែលឪពុកខ្ញុំបាននិយាយប្រាប់គេត្បិតលោកពិតជាបាននិយាយប្រាប់គេនៅរឿងដ៏អស្ចារ្យជាច្រើនជារឿងពិតពិបាកយល់លើកឡើងតែអ្នកនោះសូមដល់ព្រះអង្គម្ចាស់ ហើយមកពីពួកគេមានចិត្តរឹងរូសហើយដូចនេះហើយបានជាពួកគេមិនបានពឹងដល់ព្រះអម្ចាស់ដោយដែលពួកគេគួរធ្វើនោះឡើយហើយឥឡូវនេះខ្ញុំនេះファイកើតុកដោយសារតែភាពរឹងរូសនៃចិត្តរបស់ពួកគេនិងដោយសាររឿងទាំងឡាយដែលខ្ញុំបានឃើញមកហើយបានដឹងថារឿងទាំងនេះនឹងកើតឡើងដោយមិនអាចជៀសវាងបានឡើយពីព្រោះតែសេចក្តីទុច្ចរិតដ៏ធំរបស់កូនចៅមនុស្សហើយហេតុការណ៍បានកើតឡើងថា ខ្ញុំអស់កម្លាំងពីព្រោះមកពីការឈឺចាប់របស់ខ្ញុំត្បិតខ្ញុំឃើញថាការឈឺចាប់របស់ខ្ញុំធ្ងន់ជាងអ្វីអ្វីទាំងអស់មកពីសេចក្តីបំផ្លិចបំលាយនៃរាខ្ញុំត្បិតខ្ញុំបានឃើញការរលំរបស់ពួកគេហើយហេតុកាលបានកើតឡើងថាបន្ទាប់ពីខ្ញុំមានកម្លាំងឡើងវិញនោះខ្ញុំបាននិយាយទៅបងបងរបស់ខ្ញុំដោយមានប្រាថ្នាចង់ដឹងថាតើពួកគេប្រកាយគ្នាអំពីរឿងអ្វីដែរហើយពួកគេបានឆ្លើយថាមើចុះយើងមិនអាចយល់ នៅពាកទាំង lain ដែលឪពុកយើងបាននិយាយអំពីមេកកំណើតទាំង lain នៃដើមអូលីវព្រមទាំងអំពីពួកសាសដីផងនោះបានទេហើយខ្ញុំបាននិយាយទៅពួកគេថាតើបងបងបានសុំដល់ព្រះអង្គចាស់ហើយឬនៅហើយពួកគេឆ្លើយមកខ្ញុំថាយើងមិនទាន់បានសុំទេត្បិតព្រះអង្គចាស់ទ្រង់មិនបានធ្វើឲ្យយើងដឹងរឿងបែបនេះទេមើចុះខ្ញុំនិយាយទៅគេថាចុះហេតុអ្វីបានជាបងបងមិនកាន់តាមព្រះបញ្ញត្តិទាំង lain នៃព្រះ ចោត had away បានជាបងបងនឹងត្រូវវិនាព្រោះតែភាពរឹងរូក្នុងចិត្តរបស់បងបងប៉ុណោះតើបងបងមិនចាំរឿងទាំង lain ដែលប្រអ옴ម្ចាស់ទ្រមៀបបន្ទូលទេឬបើសិនជាអ្នកណាមិនធ្វើចិត្តរឹងរូហើយសូមដល់យើងដោយសេចក្តីជំនឿដោយជឿថាអ្នកនឹងបានទទួលដោយមានចិត្តឧស្សាហ៍កាន់តាមបញ្ញត្តិទាំង lain របស់យើងនោះរឿងទាំងនេះនឹងត្រូវបានធ្វើឲ្យអ្នកដឹងជាប្រកាសមើលចុះខ្ញុំប្រាប់បងរាល់គ្នាថាវងអ៊ីស្រាអែលត្រូវបានព្រៀបដូចជាដើមអូលីវ ដោយព្រះវិញ្ញាណនៃព្រះអម្ចាស់ដែលស្ថិតនៅក្នុងអពុកយើងហើយមួយចោះតើយើងមិនបានបែកចេញពីវង្សអ៊ីស្រាអែលទេឬអីហើយចោះតើយើងមិនមែនជាមេជនៅក្នុងវង្សអ៊ីស្រាអែលទេឬហើយឥឡូវនេះរឿងដែលអពុកយើងបាននិយាយអំពីការបំលែងជាប់នៃមេជดำកំណត់ទាំងឡាយតាមរយៈភ ীপ ពេញលិញនៃពួកសាសដាដីគឺមានន័យថានៅគ្រាចុងក្រោយការពុជយើងនឹងចោះអនថរយក្នុងការអត់ជំនឿមែនហើយអស់រយៈពេកជាច្រើនឆ្នាំ ហើយជាចរន្តដំណំបន្ទាប់ពីព្រះមេស៊ីទรงនឹងសម្ដែងរូបអង្ត្រុងឲ្យកូនចៅមនុស្សឃើញគណៈនោះភាពពេញលេញនៃដំណឹងល្អរបស់ព្រះមេស៊ីនឹងត្រូវបានមកដល់ពួកសាសដីហើយពួកសាសដីនឹងត្រូវបានមកដល់សំណល់នៃពូជយើងវិញហើយនៅថ្ងៃនោះសំណល់នៃពូជយើងនឹងបានដឹងថាពួកគេជាវងអ៊ីស្រាអែលហើយថាពួកគេជារាជាដែលបាននៅក្នុងសេចក្តីសញ្ញានៃព្រះអម្ចាស់ហើយគណៈនោះពួកគេនឹងបានដឹង ហើយនឹងបានការចេះដឹងអំពីពួកអាចារ្យកោរបស់ពួកគេហើយនឹងបានការចេះដឹងអំពីដំណឹងល្អនៃព្រះ១ប្រុសលួរបស់ពួកគេជាដំណឹងល្អដែលត្រង់បានផ្សាយដល់ពួកអាចារ្យកោគេដែរហើយដូចនោះហើយពួកគេនឹងបានការចេះដឹងអំពីព្រះ១ប្រុសលួរបស់ពួកគេក្នុងគ្រប់នៃទាំង lain នៃកុលតិរបស់ត្រង់ដើម្បីឲ្យពួកគេអាចដឹងថាត្រូវតែមករົບត្រង់ទើបនឹងបានសង្គ្រោះ ហើយគណៈនោះតើពួកគេនឹងមិនរឹករាយហើយសរសើរដំណការដល់ព្រះដល់គង់នៅអកកលជនិតរបស់ពួកគេគឺដែលជាថ្មហើយជាសេចក្តីសង្គ្រោះដល់ពួកគេនៅក្នុងថ្ងៃនោះទេឬអីមែនហើយតើពួកគេនឹងមិនបានទទួលកម្លាំងនិងអាហារពីដើមតំពាំងបាជូដល់ពិតនៅថ្ងៃនោះទេឬមែនហើយតើពួកគេនឹងមិនមករកក្រោលដល់ពិតនៃព្រះទេឬ ມືចោះខ្ញុំប្រាប់បងរាល់គ្នាថាពិតមែនហើយពួកគេនៅត្រូវបានចងចាំទៀតនៅក្នុងចំណោមវងអ៊ីស្រាអែលពួកគេនៅត្រូវបានបំបើកជាប់ទៅនឹងដ ாம் អូលីវដប៉ិតព្រោះពួកគេជាមេកកំណើតនៃដ ாம் អូលីវនោះហើយនេះគឺជារឿងដែលឪពុកយើងបានមានន័យដាល់ហើយលោកមានន័យថារឿងនោះនឹងមិនកើតឡើងឡើយទាល់តែបន្ទាប់ពីពួកគេត្រូវខ្ចាត់ខ្ចាយទៅដោយពួកសាខដតីហើយលោកមានន័យថារឿងនោះនឹងត្រូវបានមកតាមរយៈពួកសាខដតី ដើម្បីព្រះអម្ចាស់ទ្រង់អាចសងដែងព្រះជាស្ដារបស់ទ្រង់ដល់សាសដីត្បិតហេតុនេះហើយបានជាទ្រង់នឹងត្រូវពួកសាសយូដាឬវងអ៊ីស្រាអែលបដិសេធហើយដូច្នោះហើយឪពុកយើងមិនបាននិយាយអំពីពួកយើងតែប៉ុណ្ណោះទេតែលោកព្រមទាំងបាននិយាយអំពីវងអ៊ីស្រាអែលទាំងអស់ដែរដោយចងអល់ដកសេចក្តីសញ្ញាដែលនឹងត្រូវបានបំពេញនៅគ្រាខាងក្រោយគឺជាសេចក្តីសញ្ញាដែលព្រះអម្ចាស់ទ្រង់បានធ្វើជាមួយនឹងលោកអប្រាហាំ ជាអិច្ចការរបស់យើងថាដោយសារពូជអ្នកនៅគ្រប់ទាំងពូជមនុស្សនៅលើផែនដីនឹងបានពរហើយហេតុការណ៍បងកើតឡើងថាខ្ញុំនី្វៃបាននាយីទៅពួកគេជាច្រើនអំពីរឿងទាំងនេះមែនហើយខ្ញុំបាននាយីទៅពួកគេពីការសាងឡើងវិញនៃពួកសាខយូដានៅគ្រាចុងក្រោយហើយខ្ញុំបានរំលឹកដល់ពួកគេអំពីព្យាករណ៍ទាំងឡាយរបស់លោកអេសាយដែលបាននាយីអំពីការសាងឡើងវិញនៃពួកសាខយូដាឬវងអ៊ីស្រាអែល ហើយបន្តពីពួកគេបានសាងឡើងវិញនោះពួកគេនឹងមិនត្រូវលេីយឡំឬធ្វើឲ្យខាត់ខាយទៀតឡើយហើយហេតុការបានកាកឡើងថាខ្ញុំបាននយាយពាក្យជាច្រើនជាមួយនៅបងបងខ្ញុំហើយធ្វើឲ្យពួកគេបានស្ងប់ស្ងាត់ហើយបានបន្តទៀតខ្លួនចំពោះព្រះអង្គម្ចាស់ហើយហេតុការបានកាកឡើងថាពួកគេបាននិយាយជាមួយនៅខ្ញុំទៀតថាចុះតើរឿងដែលអពុកយើងបានឃើញនៅក្នុងសបិននោះមានន័យយ៉ាងណាដើមឈើដែលលោកបានឃើញនោះមានន័យយ៉ាងដូចមួយដែរ ហើយខ្ញុំបាននិយាយជាមួយនឹងពួកគេថានោះគឺជាຕົວយ៉ាងនៃដើមជីវិតហើយពួកគេនិយាយមកខ្ញុំថាចុះតើដំបងដៃដែលឪពុកបានឃើញដែលនាំទៅរោគដើមឈើនោះមានន័យដូចម្ដេចហើយខ្ញុំបាននិយាយទៅពួកគេថានោះគឺជាព្រះបន្ទੂនៃព្រះហើយអស់អ្នកណាដែលប្រុងស្ដាប់តាមព្រះបន្ទੂនៃព្រះហើយតਾងជាប់តាមព្រះបន្ទੂនៃព្រះនោះនឹងមិនត្រូវវិលឡើយព្រោះបីតែការលបួងទាំង lain និងព្រួយព្រឹងទាំង lain របស់មាសស្ត្រីក៏មិនអាចឈ្នះលើពួកគេ ដល់ទៅធ្វើឲ្យគេខ្វាក់ដើម្បីនាំគេទៅឯស្ក្តិបំផ្លិចបំផ្លាញបានដែរហើយដូច្នោះហើយខ្ញុំនី្វាយបានទូមានពួកគេឲ្យស្ដាប់បង្គាប់តាមព្រះបន្ទូលនៃព្រះអម្ចាស់មានហើយខ្ញុំបានទូមានពួកគេដោយអស់ពីកម្លាំងនៃប្រលឹងខ្ញុំហើយអស់ពីសមត្ថភាពដែលខ្ញុំមានដើម្បីឲ្យពួកគេស្ដាប់បង្គាប់តាមព្រះបន្ទូលនៃព្រះហើយចងចាំនឹងការតាមព្រះបញ្ញត្តិទាំងឡាយរបស់ទ្រង់ជានិចនៅក្នុងក្របខ័ណ្ឌទាំងអស់ហើយពួកគេបាននិយាយមកខ្ញុំថា ចោះតើទន្លេទឹកដែលឪពុកបានឃើញនោះមាននៅដូចម្តេចហើយខ្ញុំបាននិយាយទៅពួកគេថាទឹកដែលឪពុកខ្ញុំឃើញនោះគឺជាភៀបផ្សោកក្រោកហើយដល់ចិត្តលោករវល់តែកឹកដល់រឿងផ្សេងៗទៀតបានជាលោកមិនបានឃើញភៀបផ្សោកក្រោកនៅក្នុងទឹកនោះហើយខ្ញុំបាននិយាយទៅពួកគេថានោះគឺជាจังหวัดហុកមួយដែលគួរស្ញាប់ស្ញែងដែលបំបាយពួកទុច្ចរិតចេញពីដ ாம் ជីវិតហើយចេញពីពួកបសុទ្ធនៅព្រះហើយខ្ញុំបាននិយាយទៅពួកគេថានោះ គឺជាຕົວយ៉ាងនៃស្ថានរੂបដ៏គួរឲ្យស្ញប់ស្ញែងដែលទេវតាមានបន្ទੂប្រាប់ខ្ញុំថាបានរៀបចំសម្រាប់ពួកទុច្ចរិតហើយខ្ញុំបាននិយាយទៅពួកគេថាឪពុកយើងក៏បានឃើញថាសេចក្តីយុត្តិធម៌ໃນព្រះបានបំបែកពួកទុច្ចរិតចេញពីពួកសុចរិតដែរហើយពន្លឺរបស់យើងដូចជាពន្លឺរបស់អណ្ដាតភ្លើងដែលឡើងទៅឯព្រះជាម្ចាស់តរាបតទៅហើយគ្មានទីបំផុតឡើយហើយពួកគេបាននិយាយមកខ្ញុំថាតើរឿងនេះ មាននៃដល់ការរងទុកវេទនានៃរូកាយនៅក្នុងថ្ងៃសាកល្បងឬវាមាននៃដល់សភៀបចងក្រោយបងអស់នៃប្រឡងបន្ទាប់ពីការស្លាប់នៃរូកាយខាងសាច់ឈាមឬវានិយាយដល់រឿងទាំង lain ដែលជារឿងខាងសាច់ឈាមវិញហើយហេតុការណ៍បังការឡើងថាខ្ញុំបាននិយាយទៅពួកគេថានោះគឺជាຕົວយ៉ាងនៃអវយវ័យទាំង lain ទាំងខាងសាច់ឈាមនិងខាងវិញ្ញាណដែរត្បិតថ្ងៃនេះនឹងត្រូវបានមកដល់ដែលពួកគេនឹងត្រូវជំនុំជម្រះ ចម្ពោះកិច្ចការទាំងឡាយរបស់ពួកគេមានហើយគឺកិច្ចការទាំងឡាយដែលត្រូវបានប្រព្រឹត្តដោយរូបកាយខាងសាច់ឈាមនៅថ្ងៃសាកល្បងរបស់គេហើយដូច្នោះហើយបើមិនជីពួកគេស្លាប់នៅក្នុងអង្គរទុចរដ្ឋរបស់គេនោះពួកគេនឹងត្រូវបោះបង់ចេញពីអវ័យអវ័យខាងឯវិញ្ញាណដែលតេកតងទៅនឹងសេចក្តីសុចរិតដែរហើយដូច្នោះហើយពួកគេនឹងត្រូវនាំយកទៅឆោនៅចម្ពោះព្រះដើម្បីទទួលការជំនុំជម្រះអំពីកិច្ចការទាំងឡាយរបស់គេ ហ <miracle sucking> <sourdough> necessary... ើយបើសិនជាកិច្ចការទាំងឡាយរបស់គេប្រកបដោយភៀបផ្សោកក្រោកនោះពួកគេក៏ច្បាស់ជាផ្សោកក្រោកដែរហើយបើសិនជាពួកគេផ្សោកក្រោកក៏ច្បាស់ជាពួកគេមិនអាចអាស្រ័យនៅក្នុងនគរនៃព្រះបានឡើយបើពុំនោះសោះទេនគរនៃព្រះក៏ច្បាស់ជាផ្សោកក្រោកដែរប៉ុន្តែមួយចោះខ្ញុំប្រាប់បងបងរាល់គ្នាថានគរនៃព្រះពុំមែនផ្សោកក្រោកទេហើយគ្មានរបស់អអ្វីដែលມັນស្អាតអាចចូលទៅក្នុងនគរនៃព្រះបានឡើយហើយដូចនោះហើយច្បាស់ជាមានកន្លែងផ្សោកក្រោកមួយ ដែលបានរៀបចំទុកសម្រាប់អវ័យដែលឈ្មោះក្រោកនោះហើយមានកលលៃមួយទៀតដែលបានរៀបចំទុកមានហើយគឺជាស្ថានរੂកដ៏គួរឲ្យស្ញប់ស្ញែងដែលខ្ញុំបាននិយាយមកនោះហើយអរិយគឺជាអ្នករៀបចំវាទុកហើយដូចនោះហើយសភាពចំក្រោយបងអស់នៃប្រលឹងទាំងឡាយរបស់មនុស្សគឺត្រូវទៅអាស្រ័យនៅក្នុងនគរព្រះឬក៏ត្រូវបណ្ដែងចេញពីព្រោះមកពីសេចក្តីយុត្តិធម៌ដែលខ្ញុំបាននិយាយមកនោះហើយដូចនោះហើយពួកទុច្ចរិតនឹងត្រូវបោះបង់ចេញពីពួកសុចរិត ក៏នឹងចេញពីដាវជីវដែរដែលមានផ្លែដល់ពិសេសហើយគួរឲ្យប្រទានាជាងផ្លែ নানা ទាំងអស់មានហើយគឺជាអំណោយទៀនដល់មហិមាបំផុតនៃព្រះហើយខ្ញុំបាននិយាយបែបដូចនេះទៅបងបងខ្ញុំអាមែន